ើឲ្យការអផ្សាយផ្ទាល់បាទបាទគឺអមមានករណីបាទរថយន្តសេរីទំនើបម៉ាកអាល់ហ្វាតបានបុកជាមួយនឹងបាទបាទបាទគឺរថយន្តអោគឺម៉ូតូកង់3ហ្នឹងបាទបាទកង់3ឥណ្ឌានេះបាទខ្ទេចវល់តែម្ដងបាទប្រិមត្តទានជនឲ្យបណ្ដាលឲ្យស្ត្រីម្នាក់បានបាត់បង់អាយុជីវិតភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុតតែម្ដងហើយព័ត៌មានបឋមដែលក្រុមការងារទទួលបានយើងអត់ទាន់ដឹងថាស្ត្រីដែលបានបាត់បង់អាយុជីវិតម្នាក់ហ្នឹងគាត់មានវ័យប្រហែលប្រមាណទេហើយអត់ទាន់កំណត់នៅអត្តសញ្ញាណគាត់ថាគាត់រស់នៅភូមិអីឃុំអីសង្កាត់អីនោះទេគ្រាន់តែព័ត៌មានបឋមក្រុមការងារ AN Hot New កំពុងតែធ្វើការផ្សាយផ្ទាល់នេះគឺនៅបណ្ដោយផ្លូវចិត្តលេខ1បាទទល់មុខនឹងសាលាមណ្ឌលសុខភាពព្រែកឯកផ្ទាល់តែម្ដងបាទប្រិមត្តទានជនបាទហើយរថយន្តសេរីទំនើបម៉ាក់ Alphard បាទប្រិមត្តទានម៉ាក់ Alphard បាទខ្ទេចវល់ខ្ទេចតែម្ដងបាទបាទគឺនៅពីមុខនេះគឺខ្ទេចវល់តែម្ដងយើងឃើញហើយបាទរងការខូចខាតខ្ទេចវល់តែម្ដងបាទហើយសំបីតែកញ្ចក់ហ្នឹងបាទសំបីតែកញ្ចក់ហ្នឹងក៏មើលអត់យល់ទេបាទប្រិមត្តទានជនចូលរួមសារម្នាក់មួយផងប្រិមត្តទានជនដើម្បីយើងស្វែងរកនៅសាច់ញាតិនៃសាកសពដែលរថយន្តម៉ាក់ Alphard Series ទំនើបពណ៌ខ្មៅនេះបានបុកពេញទំហឹងបាទទៅលើកង់3បណ្ដាលឲ្យស្ត្រីម្នាក់បានបាត់បង់អាយុជីវិតភ្លាមភ្លាមហើយយើងឃើញថាបង្កការភ្ញាក់ផ្អើលខ្លាំងពីសំណាក់ប្រជាពលរដ្ឋដែលរស់នៅទល់មុខនឹងសាលាទល់មុខនឹងមណ្ឌលសុខភាពព្រែកឯកនេះផ្ទាល់តែម្ដងបាទហើយយើងឃើញថាពីមុខនឹងគឺរងការខូចខាតខ្លាំងមែនទែនបាទគឺខ្ទេចបល់តែម្ដងបាទរថយន្តសេរីទំនើបម៉ាក់ Alphard នេះបាទសំបីតែកញ្ចក់នឹងក៏គឺខ្ទេចបល់ហើយបាទប្រិមត្តទានជនគឺមើលអត់យល់ទេបាទគឺមើលអត់យល់ទេបាទប្រិមត្តទានជនបាទគឺមើលអត់យល់ទេបាទបាទយើងខ្ទេចបល់តែម្ដងបាទយើងមើលបាទអូបាទប្រិមត្តទានជនបាទខ្ទេចបល់តែម្ដងបាទហើយឥឡូវនេះយើងមិនតន់អាចយើងមិនតន់អាចកំណត់នៅអត្តសញ្ញាណបាទមិនតន់ណាមិនតន់ណាកំណត់នៅអត្តសញ្ញាណបាទសាកសពដែលបានស្លាប់នោះទេបាទប្រិមត្តទានជនបាទប្រិមត្តទានជនហើយយើងឃើញថារថយន្តសេរីទំនើបម៉ាក់ Alpha នេះបានផ្ទុះពងបាទបាទបានផ្ទុះពងហើយចំណែកម៉ាស៊ីននៅខាងក្នុងហ្នឹងគឺនៅដំណើរការធម្មតាទេបាទនៅបច្ចេកធម្មតាទេហើយក្រុមការងារអត់ទាន់កំណត់នៅព័ត៌មានច្បាស់ការថាអ្នកបើកបរជនម៉ាក់ Alphard Series ទំនើបពណ៌ខ្មៅនេះជាជនជាតិខ្មែរឬក៏ជាជនជាតិចិនបាទហើយរួមដំណើរគ្នាប្រមាណអ្នកនោះទេបាទគ្រាន់តែយើងឃើញថារថយន្តសេរីទំនើបម៉ាក់ Alphard នេះនៅបច្ចេកឆេះម៉ាស៊ីនធម្មតាទេបាទហើយបណ្ដាលឲ្យបុកទៅលើបាទម៉ូតូកង់3ឥណ្ឌា1ខ្ទេចវល់តែម្ដងបណ្ដាលឲ្យស្ត្រីម្នាក់បានបាត់បង់អាយុជីវិតភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុបាទប្រោះហើយបងឯងប្រោះហើយបងឯងបាទអព្រមិត្តទុតិយជននេះគឺជាព័ត៌មានបឋមដែលយើងទទួលមកបានបាទអ្នកដែលបាត់បង់អាយុជីវិតគឺជាមនុស្សប្រុសបាទប្រិមត្តទានជនបាទគឺជាមនុស្សប្រុសហ្នឹងណាមុនហ្នឹងព័ត៌មានបឋមដែលយើងទទួលបានតាម ID គេឡើងមកថាជាមនុស្សស្រីដល់ពេលយើងមកដល់កន្លែងកើតហេតុធ្វើការផ្សាយហ្នឹងក៏ថាគឺជាមនុស្សប្រុសទេបាទប្រិមត្តទានជនបាទបាទប្រិមត្តទានជនបាទប្រិមត្តទានជនចូលមើលចូលរួមទស្សនាទាំងអស់គ្នាថា
ផ្ទៃខាងមុខនឹងគឺរងការខូចខាតវល់តែម្ដងបាទរថយន្តសេរីទំនើបម៉ាក់ Alpha យើងអត់ដឹងថាសូនប្រមាណទេបាទមិនដឹងថាបោះពួយនៅកម្លាំងម៉ាស៊ីនប្រមាណគេហៅថាកុងទ័រប្រមាណទេបណ្ដាលឲ្យពីខាងមុខនៃរថយន្តម៉ាក់ Alpha នេះបាទខ្ទេចវល់តែម្ដងសំបីតែផ្នែកកញ្ចក់នៅខាងមុខគឺខ្ទេចវល់តែម្ដងបាទប្រិមត្តតានជននៅណាបងបាទនៅទល់មុខមណ្ឌលសុខភាពព្រែកឯកផ្លូវជាតិលេខ1បាទផ្លូវជាតិលេខ1បាទប្រិមត្តតានជនបាទគឺនៅផ្លូវជាតិនៅជាតិលេខ1នៅទល់មុខនឹងមណ្ឌលសុខភាពបាទព្រែកឯកតល់តែម្ដងហើយយើងឃើញថារថយន្តម៉ាក់ Alpha សេរីទំនើបនេះម៉ាស៊ីនវានៅកំពុងតែឆេះធម្មតាទេឆេះធម្មតាទេបាទយើងឃើញហើយបាទខ្ទេចវល់តែម្ដងបាទខ្ទេចវល់តែម្ដងយើងមើលឃើញថាខ្ទេចវល់តែម្ដងករណីបាទរថយន្តសេរីទំនើបម៉ាក់ Alpha ពណ៌ខ្មៅនេះបោះពួយលឿនមិនដឹងថាលឿនយ៉ាងណាទេបាទបណ្ដាលឲ្យបុកជាមួយនឹងកង់3នោះខ្ទេចវល់តែម្ដងបាទបន្តិចទៀតក្រុមការងារនឹងធ្វើការចាប់នៅយករូបភាពកង់3តែឥឡូវនេះយើងធ្វើការចាប់រូបភាពនៅរថយន្ត Alpha ពេលខ្ញុំអត្ថាធិប្បាយអំពីរថយន្ត Alpha នេះចប់ខ្ញុំនឹងទៅអត្ថាធិប្បាយទៅនៅកង់3ហើយយើងនឹងទៅធ្វើការសម្ភាសប្រជាពលរដ្ឋទៅលើករណីនេះយើងនឹងធ្វើព័ត៌មានលម្អិតថាការបើកបោបណ្ដាលឲ្យបាត់បង់អាយុជីវិតមនុស្សម្នាក់នឹងបាទបណ្ដាលមកពីអ្វីហើយអ្នកបើកបោរថយន្ត Alpha នឹងជាជនជាតិចិនឬក៏ជាជនជាតិខ្មែរបាទជាស្រ័យជាជនជាតិចិនឬក៏ជាជនជាតិខ្មែរហើយអ្នកបើកបោរមាក់ Passport នឹងរួមតំណាងគ្នាប្រមាណនេះយើងបន្តិចទៀតយើងនឹងធ្វើការបាទសម្រាយនៅព័ត៌មានលម្អិតជូនទៅដល់ប្រិមត្តទស្សនិកជនសំបីតាខ្ញុំជាអ្នកធ្វើការឡាយការផ្សាយនេះមានអារម្មណ៍ថារន្ធត់ណាស់បាទប្រិមត្តទស្សនិកជនបាទរន្ធត់ណាស់ហើយយើងឃើញជាក់ស្ដែងបាទរថយន្តសេរីទំនើបម៉ាក់ Alpha នេះបាទគឺរងការខូចខាតពីខាងមុខនឹងខ្ទេចខ្ទេចផ្ទាល់តែម្ដងបាទអូយបាទខ្ទេចផ្ទាល់ហើយយើងមិនដឹងថារថយន្តនេះតម្លៃប្រមាណទេតែសម្រាប់ខ្ញុំជាអ្នកអត្ថាធិប្បាយជាអ្នក admin សម្រាប់អត្ថាធិប្បាយរបស់ក្រុមការងារ AN Hot New កំពុងតែធ្វើការផ្សាយនេះទោះបីជារថយន្តនេះតម្លៃប្រមាណលានក៏ខ្ញុំអត់ស្ដាយដែរបាទខ្ញុំនិយាយអញ្ចឹងហ្មងអត់ស្ដាយទេស្ដាយគឺអាយុជីវិតនោះអាយុជីវិតដែលគេរួមដំណើរនោះបាទដែលគេរួមដំណើរនោះមិនមែនយើងគិតថាយើងឡានថ្លៃបាទឡានថ្លៃបាទឡានល្អយើងបើកយើងជន់ជន់បានជន់បានជន់ឡើងជន់ឡើងបណ្ដាលឲ្យបាត់បង់អាយុជីវិតរបស់គេហើយលបឿនប៉ុណ្នេះណាបាទប្រិមត្តទស្សនិកជនលបឿនប៉ុណ្នេះមិនតិចទេបាទមិនមែនតិចទេលបឿនប៉ុណ្នេះបាទលបឿននេះគឺលបឿនខ្លាំងមែនទេបាទម្ចាស់កង់3មិនហើយបងបាទម្ចាស់កង់3បានបាត់បង់អាយុជីវិតនៅនឹងកន្លែងកើតហេតុភ្លាមភ្លាមតតែម្ដងបាទហើយមុននឹងយើងឮសូថាការតាមចាក់នៅតាម ID មកថាជាមនុស្សស្រីតែពេលយើងមកដល់កន្លែងកើតហេតុអ្នកដែលបាត់បង់អាយុជីវិតគឺជាមនុស្សប្រុសបាទហើយយើងអត់ទាន់ដឹងថាការបាត់បង់អាយុជីវិតនឹងជាម្ចាស់កង់3ឬមកមួយក៏ជាអ្នករួមដំណើរនោះទេព័ត៌មានបឋមខ្ញុំកំពុងតែលំអិតជាមួយនឹងរថយន្ត Alpha ពណ៌ខ្មៅសេរីទំនើបនេះមួយសិនបាទឥឡូវនេះយើងទៅមើលផ្លាកលេខរថយន្ត Alpha សេរីទំនើបពណ៌ខ្មៅនេះបន្តិចបាទព្រៃមើលទស្សនិកជនបាទហើយបន្តមកយើងនឹងទៅមើលទិដ្ឋភាពនៃកង់3តើវាខ្ទេចវល់ប៉ុណ្ណាបាទអាព្រៃមើលទស្សនិកជនបាទរថយន្ត Alpha ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ2BB 82 និង89បាទព្រៃមើលទស្សនិកជនបាទ
រថយន្ត Alpha សេរីទំនើបបាទពណ៌ខ្មៅដែលមានពាក់ស្លាកលេខភ្នំពេញបាទ 2BB82 និង89បាទអានេះគេដាក់ V6 បាទគឺម៉ាស៊ីន6បាទម៉ាស៊ីន6ណាបាទប៉ុណ្្នេះណាចុះបើម៉ាស៊ីន8ទៀតហ្នឹងបាទបាទពណ៌ខ្មៅនេះបាទស្លាកលេខអត់ភ្នំពេញបាទបាទអាប្រិមត្តតានជនបាទនេះគឺម៉ាស៊ីន6ឯងបាទ Alpha ពណ៌ខ្មៅនេះបាទហើយឥឡូវនេះខ្ញុំធ្វើការអធិប្បាយទៅលើរថយន្ត Alpha នេះមិនតិចទៀតបាទឥឡូវនេះម៉ាស៊ីនគឺនៅឆេះម៉ាស៊ីននឹងនៅឆេះតែចំណែកពងវិញគឺផ្ទុះទាំងសងខាងបាទផ្ទុះពងទាំងសងខាងទាំងឆ្វេងនិងទាំងស្ដាំហើយព័ត៌មានបឋមដែលក្រុមការងារកំពុងតែធ្វើការផ្សាយផ្ទាល់មិនទាន់ដឹងថាអ្នករួមដំណើរនៅលើរថយន្ត Alpha នេះមានគ្នាប្រមាណអ្នកនោះទេបន្តិចទៀតក្រុមការងារនឹងធ្វើព័ត៌មានលម្អិតជូនទៅដល់ប្រិមត្តជនបានទស្សនាឲ្យជ្រាបបាទបាទប្រិមត្តជនបាទនេះខាងមុខគឺខ្ទេចបលបណ្ដាលឲ្យផុងកញ្ចក់ Alpha សេរីទំនើបបាទបាទប្រិមត្តជនឥឡូវនេះយើងក៏លេខទៅមើលកង់3វិញម្ដងតើរងការខូចខាតយ៉ាងម៉េចបាទបាទលេខបាទប្រិមត្តជនបាទបាទនេះគឺជាកង់3បាទកង់3នេះគេហៅថាកង់3ប្រភេទកង់3ចាក់ស្មាច់បាទប្រិមត្តតេនជនបាទកង់3ចាក់ស្មាច់យើងឃើញហើយបាទខ្ទេចវល់តែម្ដងបាទខ្ទេចវល់តែម្ដងបាទខ្ទេចវល់អូដាច់ជា2បាទប្រិមត្តតេនជនគឺដាច់ជា2បាទហើយរថយន្តសណ្ដោងរម៉កកង់3ឆ្នៃគេហៅថាប្រភេទចាក់ស្មាច់នេះបាទគឺប្រភេទអាសង014ណាបងនេះឯងអាសង014បាទគឺខ្ទេចវល់តែម្ដងហើយយើងរកផ្លាកលេខបាទខ្ញុំរកផ្លាកលេខតិចបាទអញ្ចឹងមុននឹងក្រុមការងារធ្វើការលម្អិតព័ត៌មានទៅលើរថយន្ត Alpha រួចរាល់ហើយឥឡូវនេះយើងធ្វើការលម្អិតទៅលើកង់3នេះម្ដងបាទកង់3នេះម្ដងបាទដាច់ជា2នេះបាទប្រិមត្តជនដាច់ជា2ប៉ិតតែម្ដងនេះដាច់ជា2បាទដាច់ជា2បាទហើយយើងអត់ទាន់ដឹងថាអ្នករួមដំណើរកង់3នេះប្រមាណអ្នកទេបន្តិចទៀតក្រុមការងារនឹងធ្វើការឡាយរំអិតជូនទៅដល់ប្រិមត្តតានិជនឲ្យបានទស្សនាឲ្យបានជ្រាបបាទហើយសំបីតាអ្នកបើកបរនៅលើរថយន្ត Alpha ហ្នឹងក៏យើងអត់ទាន់ដឹងថាមានអ្នករួមដំណើរប្រមាណដែរគ្រាន់តែមុនហ្នឹងខ្ញុំធ្វើការឡាយបាទលំអិតបាទទៅលើរថយន្ត Alpha ឥឡូវនេះខ្ញុំធ្វើការលំអិតទៅលើកង់3នេះម្ដងបាទដាច់ខ្ទេចបាទទៅជា3កង់បាទប្រិមត្តតានិជនបាទ3កង់បាទទៅជា3កង់បាត់ទៅហើយបាទប្រិមត្តតានិជនបាទបាទហើយខ្ញុំរោផ្លាកលេខក៏រត់ឃើញដែរបាទខ្ទេចវល់រួចហើយបាទហើយឥឡូវនេះយើងចាប់ផ្ដើមទៅសម្ភាសប្រជាពលរដ្ឋម្ដងតើអ្នករួមដំណើររថយន្ត Alpha ហ្នឹងមានគ្នាប្រមាណអ្នកហើយនឹងអ្នករួមដំណើរជាមួយនឹងកង់3សណ្ដោងរមោនេះមានគ្នាប្រមាណអ្នកហើយរួមរបួសប្រមាណអ្នកខ្លះបាទប្រិមត្តតានិជនបាទប្រិមត្តតានិជនបាទអូ15ហ្នឹងអីអូនេះអូអត់គាត់ទេណមានស្គាល់បងប្អូនហ្នឹងខ្លាំងមិនបងស្គាល់គាត់អត់ដែរស្គាល់ទេណាបងចាំបងតែឃើញគាត់ថាជិះកង់3គាត់ហ្នឹងតែជិះកាត់ខាងអូចឹងគាត់ឃើញកង់អសាកាត់ជិះជិះកាត់មុខហាងអូនណាអូនណាហ្នឹងរងថ្ងៃហ្នឹងសឹងរងថ្ងៃដែរគាត់អសាយកមកខ្ញុំនំហាងអូនណាណាតាមអូគាត់បុកលឹងសម្លេងខ្លាំងមិញថាបងប្អូនជិះជិះចិនអូនណាលឺហ៎ជិះជិះចិនអូនណារួមដំណើរគ្នាម៉ាអ្នកដែរអូនអូឡានម្នាក់ឯងទេចាប់ផាសអេបម៉ាអ្នកទេអូនម្នាក់ឯងស្មាអូផាសអេបបងបងបង
បងបងសម្រួលរំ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 បងមានឃើញហេតុការណ៍ដំបូងហ្នឹងហ៎បាទប្រិមិត្តទូទាំងជនឥឡូវនេះព័ត៌មានលម្អិតយើងទទួលបានមកហើយបាទអ្នកដែលបើកបររថយន្តមក Alpha Series ទំនើបពណ៌ខ្មៅបាទគឺជាជនជាតិចិនរួមដំណើរតែម្នាក់ឯងទេបាទឥឡូវនេះយើងក្តោបព័ត៌មានមកហើយបាទអ្នកដែលបើកបររថយន្តមក Alpha Series ទំនើបពណ៌ខ្មៅនេះគឺជាជនជាតិចិនបាទឥឡូវនេះជនជាតិចិនហ្នឹងអត់ទាន់ដឹងទៅណាទេបាទប្រិមិត្តទូទាំងជនបាទហើយយើងដឹងហើយថាច្បាប់ប្រទេសមានច្បាប់ណាប្រទេសមានច្បាប់ប្រទេសយើងយើងដឹងហើយថាយើងមិនជនជាតិចិនគឺឲ្យតែជនជាតិគឺគេមិនដែលចេញបានបើកបរឲ្យទេបាទប្រិមត្តទុតិយជនតែជនជាតិចិននេះបើកបរនៅលើដងវិថីនៅក្នុងប្រទេសខ្មែររបស់យើងណាមិនទាន់នឹងដឹងច្បាប់ចរាចរណ៍ផងបាទអាងក៏មានលុយណាឃើញហ៎មកបើកបុកកង់3ហើយកង់3នេះយើងទទួលបានទេបាទប្រិមត្តទុតិយជនបាទគឺអ្នករួមដំណើរកង់3នឹងតែម្នាក់ឯងទេគឺតកង់កង់3នឹងតែម្ដងបាទប្រិមត្តទេនជនហើយម្ចាស់រថយន្តម៉ាកហៅផាតពោខ្មៅនេះក៏រួមដំណើរម្នាក់ឯងដែរគឺមានតកង់តែម្នាក់ទេបាទគឺជាជនជាតិចិនបាទឥឡូវក្រុមការងារក្តោបព័ត៌មានឲ្យប្រិមត្តទេនជនឲ្យបានជ្រាបថាម៉ាកអាផាតសេរីទំនើបបាទពោខ្មៅនេះបានបុកជាមួយនឹងកង់3កែឆ្នៃសណ្ដងរមោនោះបាទរួមដំណើរម្នាក់ហើយអាហ្វានេះក៏ម្នាក់ដូចគ្នាបាទហើយបានបុកជាមួយនឹងកង់3នោះបណ្ដាលឲ្យបរោះជាម្ចាស់កង់3បាត់បង់អាយុជីវិតលៀមៗនៅនឹងកន្លែងកើតហេតុហើយទីតាំងសូមបញ្ជាក់បាទទល់មុខនឹងមណ្ឌលសុខភាពបាទព្រែកឯកគឺនៅបណ្ដោយផ្លូវជាតិលេខ1បាទបាទអព្រៃមន្តតេនជនបាទហើយក៏សូមចូលរួមរំលែកទុកទៅដល់សាច់ញាតិនៃសពផងបាទចូលរួមរំលែកទុកសាច់ញាតិនៃសពផងបាទព្រៃមន្តតេនជនបាទថែរក្សាសុខភាពផងបងប្រុសបាទអរគុណអរគុណបងអរគុណអរគុណបងដែលបានចូលរួមបាទដែលបានចូលរួមខមមិនបាទនៅខាងណាបងបាទនៅខាងផ្លូវជាតិលេខ1ទល់មុខនឹងមណ្ឌលសុខភាពព្រែកឯកបាទព្រែកឯកបាទរថយន្តម៉ាក Alpha Series ទំនើបនេះបាទគឺបើកបរដោយបរិសុទ្ធជនជាតិចិនម្នាក់បានបោះពួយយ៉ាងលឿនទៅបុកជាមួយនឹងអ្នកបើកបរ Pass App បាទមួយគ្រឿងបណ្ដាលឲ្យ Pass App ដាច់ជា3បាទព្រៃមន្តតិនជនបណ្ដាលឲ្យ Pass App ដាច់ជា3ហើយយើងដឹងហើយច្បាប់ស្រុកខ្មែរមិនមែនគេហៅថាអត់ដែលចេញបានបើកបោឲ្យជនជាតិចិនទេហើយគាត់បើកបោទាំងតតឹងទឹះបាទទាំងតតឹងទឹះទាំងអត់ដឹងក្បាលដឹងកតុយហើយជាជនជាតិចិនទៀតបាទហើយក្រុមការងារមានតែពាក្យមួយថាចូលរួមរំលែកទុកនៃភាគីនៃសពជួយគ្រួសារនៃសពបាទអូយប្រិមត្តទាំងជនបាទអូយបាទប្រិមត្តទាំងជនមុននឹងក្រុមការងារធ្វើការថាអធិប្បាយទៅលើរថយន្តហាហ្វាតនេះហើយគឺពោខ្មៅនេះបើកបោដោយបរិសុទ្ធជាតិចិនម្នាក់បាទហើយបោះពួយយ៉ាងលឿនមកបុកជាមួយនឹងម៉ូតូកង់3 Pass App ដាច់3កណាត់បណ្ដាលឲ្យបរិសុទ្ធជាតកង់ Pass App បាត់បង់អាយុជីវិតភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុហើយទីកន្លែងកើតហេតុបាទប្រិមត្តទាំងជនបាទទល់មុខនឹងមណ្ឌលសុខភាពព្រែកឯកផ្ទាល់តែម្ដងបាទ
ើយឥឡូវនេះយើងឃើញថាសាច់ញាតិនៃសាកសពដែលបានស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុគាត់បានមកដល់ហើយបងប្រុសបងអូនមកក្រោយគេសុំសួរបងតិចបងសាច់ញាតិនៃបងប្រុសហើយបងណាបងអូបងហើយបងគាត់អាយុប្រហែលទេបងបងក៏អាយុប្រហែលទេបងប្អូនមកក្រោយគេសុំសួរបងតិច48ឆ្នាំបងណាហើយឥឡូវប្រពន្ធកូនគាត់ដឹងនៅបងអត់ទាន់ដឹងទេបងឯងអូបងហើយបងហើយបងជាបរិសជនជាតិចិនដែលជាអ្នកបើកបររថយន្តម៉ាក Alpha ហ្នឹងគាត់តាណាហើយបងអត់ទាន់ដឹងទេបងណាបាទអូប្រពន្ធគាត់ដឹងទេបងប្រុសបងដឹងណាប្រពន្ធគាត់មកឯងបានប្រាប់ឯងបាទក្រុមការងារមានតែពាក្យថាចូលរួមរំលែកទុកទេបាទប្រិមត្តទូទាំងនៃជនបាទរត់កង់3បាទដើម្បីយកប្រាក់ថវិកាបន្តិចបន្តួចដើម្បីយកទៅចិញ្ចឹមជីវិតស្រាប់តែមកជួបនៅរឿងចៃដន្យករណីគ្រោះថ្នាក់ចរាចរណ៍បាទនៅបណ្ដោយផ្លូវជាតិលេខ1ទល់មុខនឹងមណ្ឌលសុខភាពព្រែកឯកបណ្ដាលឲ្យបរិសម្នាក់វ័យប្រហែលជា48ឆ្នាំបានបាត់បង់នៅអាយុជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុហើយចំណែកប្រពន្ធកូននិងគ្រួសារនឹងក៏អត់ទាន់ដឹងទេបាទប្រិមត្តទូទាំងនៃជនមានតែបងប្រុសដែលជាអ្នករួមអាជីពកង់3ជាមួយគ្នានៅនឹងកន្លែងហ្នឹងបាទគាត់ត្រូវត្រូវហ្នឹងបងគាត់ជា10ឆ្នាំហ្នឹងអូគាត់រត់ជួរដែរហើយគាត់ជនរួងគ្រោះនៅខាងណាវិញបងបងជនរួងគ្រោះអ្នកនៅខាងណាវិញបងខេត្តណាវិញបងសួរបងតិចទៅបងគាត់ប្រាក់បងគាត់ប្រាក់ខ្ញុំស្រុកស្វាយអូអ្នកនៅព្រៀងស្វាយនេះបងហ៎បាទខ្ញុំពេលគាត់ថារថយន្តនឹងមកកង់3មកពីណាបងយកទៅមកដល់បងតែមិនគាត់សាច់ញាតិគាត់ដែរបងអូបងប្អូនអូបាទបងបាទគាត់ទេប្រាប់ឡាវព្រាមគាត់ទេប្រាប់ទៅបានឡាវគាត់ឈ្មោះសុសខុនអាយុ40ឆ្នាំជាង48ឆ្នាំគាត់មានកូនទេបងក្នុងគ្រួសារកូនម្នាក់នេះថាកូនម្នាក់ឬបងកោនតាមកូនម្នាក់អូបាទប្រុសស្រីបងស្រីបាទបាទអរគុណបងអរគុណច្រើនបងបាទប្រិមត្តទូទាំងនៃជនឥឡូវនេះយើងទទួលបានព័ត៌មានលំអិតហើយបាទគឺអ្នកបើកបររថយន្តម៉ាក Alpha សេរីទំនើបពណ៌ខ្មៅនេះគឺជាជនជាតិចិនបានបុកជាមួយនឹងកង់3ចាក់ស្មាច់នោះបាទដាច់3កណាត់បណ្ដាលឲ្យបរិសម្នាក់វ័យ48ឆ្នាំបាត់បង់អាយុជីវិតហើយចំណែកបរិសជាជនជាតិចិននេះប្រភពអត់ទាន់ច្បាស់ការថាគាត់តាណាទេបាទប្រិមត្តទូទាំងនៃជនបាទបាទអូយអូយរន្ធត់ដែរបាទប្រិមត្តទូទាំងនៃជនបាទក្រុមការងារ AN Hot New កំពុងតែធ្វើការផ្សាយផ្ទាល់នេះមានតែពាក្យមួយម៉ាត់ថាចូលរួមរំលែកទុកបាទចូលរួមរំលែកទុកបាទប្រិមត្តទូទាំងជនមានតែពាក្យថាចូលរួមរំលែកទុកទេបាទរត់កង់3រត់ផាសអាប់ដើម្បីយកប្រាក់ទៅចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារចិញ្ចឹមប្រពន្ធកូនស្រាប់តែមកជួបនៅអពរវៈហេតុបាករណីចរាចរណ៍បណ្ដាលឲ្យបាត់បង់អាយុជីវិត
នៅនឹងកន្លែងកើតហេតុផ្លូវជលិច1ទល់មុខនឹងមណ្ឌលសុខភាពព្រែកឯកហើយចំណែកប្រពន្ធកូននោះអត់ទាន់ដឹងទេបាទអត់ទាន់ដឹងទេអូយសោកសៅណាស់បាទបាទប្រិមត្តតនជនក្រុមការងារអេអិនហតញូកំពុងតែធ្វើការផ្សាយផ្ទាល់នេះក៏សូមបញ្ចប់ការឡាយមុននឹងបញ្ចប់ក៏សូមអធិស្ឋានខន្តីនៅ